ជួយយកអាចទៅជីវវាតស៊ូហ្នឹងលោកមកដឹងអត់ពូក្លាតតែមកនេះគេជីវរត់ចោលមកតែខ្វះសល់របស់ល្អទៀនដាក់អញ្ចឹងងកកទៀតដាក់បន្តិចបន្តិចមកដាក់នេះព្រោះស្ពាននេះស្ពានអត់ត្រួតទេស្ពានវាអីទេបើនៅវាមកថាវាឲ្យសុវត្ថិភាពអ៊ីស្រាអែលនោះយោតោះស៊ូបេ70,000ស៊ូអេចម្រៅ200 300ម៉ែត្រកុំឆ្លាស់ឆេញអេមិន3ឯង4-500ម៉ែត្រដាក់ត្រោះហើយអញ្ចឹងខ្លិចទៅយកអង្គនេះច្រឡងជាអីដាក់
ន្តិចបន្តិចអត់ហើយមើលស្រួលលើកចាំយើងលេចែកគ្នាទេមកយើងសាមគ្គីគ្នាទេអូហ្អាតើអូស្វៀនជឿណាលើជឿណាជឿណាក្រោមក្រោមចាស់ចាស់ទេស្វៀនយើងមើលដើមអីទេនេះលើបតបលើបតបនេះមកចាប់ខ្សែនេះដាក់ពីពីជឿណាមិញខែដាក់នេះម៉ាក់4អត់ថា4បានស្ដាបណារុនៅប៉ណាទៀតអេយំរួចផងណោណាអីឡូប៉ាំប្រមួយកណាត់បីយំមកសល់ទៅគាត់ពូហ្នឹងពូមកយកទៅបានអីណោហ៎ឡើងតុកណោកកកសល់គេចាក់ទុកក្នុងកន្លែងគេហាលមកបាបណាយើងមកសល់ទៅកន្លែងគ្នារែងមិញអ្ហាពូនៅទៅនេះញ៉ែយកពរមានហើយណាយហើយណាយតាតើមិនទៅមិនដែរទៅអូដាក់អស់ហើយយកមកក្លុកនឹងទៀតមានបេច្រកទុកបាន2 3បេទៀតក្នុងប្រថុយប្រថ្នុយយ៉ាដល់ស្រួលហើយไอ้สรูยโยสรูยโยปรถนอลายลูกไอ้ปอ
ប្រថុយប្រឋានប្រថុយអ្នកប្រថុយក៏បានអីគេទាំងយើងខ្លងគ្រោះថ្នាក់មកមួយទៀតចូលបេនៅទៀតបេស្ពាយទេទៀតនេះហើយដាក់អូសដូចមិនមកតាមតណាសិនមកកុំឲ្យអើហើយប្រែងនៅខាងមីងទៀតខ្ញុំមិនចេញមកចុបេនោះយកមកធ្វើអីចាបេនោះយកមកធ្វើអានេះបេធំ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 ហើយហេមិនបាក់ទេមកទៅបេនេះអានេះសិនហើយទុកមកឲ្យច្រឡងទៅជីមកសិនមកមើលធំធំធ្វើមិនអាធំធំយកយកទៅវិញទៅដាក់ក្រៅដាក់អស់ធ្វើបានច្រើនអូធ្លាក់ឡើធ្លាក់ទៅខ្នោះឡើអាចជីវអូនេះមានកូនក្មេងទូចផ្លេះហាងស្រួលស្វានេះនេះប្តី3ហើយឡាក់ក្រៅឯងយកគៀនយកតែកដាក់មកនេះក្តី3ចោលក្រោយក្តី7ហើយមៀតធំប្រេះយោអូខាងទឹកធ្លោខាងយកអាចបជិវក៏ដើរខ្លាចហ្មងណាមករយពាន់នេះអត់ហ៊ានអត់ហ៊ានហ្មងនេះហ៊ានគេដើរធ្វើបងើយធ្វើអត់អត់ខ្លាចអត់ព្រួយបារម្ភប្រដិននេះដែលគេហ៊ានអញ្ចឹងគឺអត់មានបញ្ហាខ្លាចតែនេះខ្លាចរញ៉ារញ័រហូស្ពានរយលៀនឧបសគ្គឃើញចេះក្រុកក្ដួលហើយនៅតែមកខាងនៅគៀនថ្មគៀនថ្មនេះគៀនថ្មនេះមកចេញមកជ្រោះនេះណាជម្រៅហេប្រហែលម៉ែត្របាន400ម៉ែត្រជ្រើទៅក្រោមមកដល់លើបានដែរគាត់ទៅធ្ងន់ទៅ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 ដើមស្លៅដើមស្លៅអស់ហើយ
នៅបាន B ទៀតនៅបាន B ទៀតអាចជឿនៅ B 4B ទៀតនេះគេនេះស្ទួតនេះគេដើរអត់ខ្លាចសោះតាមដល់នេះគេដាក់ B ប្រហើយអានេះដាក់ B ហ្នឹងគេឆ្លងចាប់ព្រោះមកអូលើកបលោះតឹងនេះអត់នេះទេប្រហែលជា1ម៉ែត្រម្ដង1ម៉ែត្រផងមកដល់មាត់ជ្រុះបើវាមានលំហោវាមានដូចជាមកតនេកតនៀបអញ្ចឹងមកមើលប្រហែលជានេះហើយ7តាក់6 7តាក់លីដាក់ប៉ុណ្ណាដាក់ពេញហ្នឹងឡាប់ហ្នឹងមកយកទៀតយកទៀតពីបីទៀតYeah. Come on.
ងអូនស្រីដាក់ចោលទៅធ្នាប់ជើងមកដាក់ធ្នាប់ជើងអាឆ្ងំព្រមដាក់ក្រៅយកទៅដាក់7ចុះមើលអាចជៀវលាក់មកលើឡើយនោះសោម៉ូតូអញខ្លួនជាងគេច្រើនទៅដូចដីជ្រៅយកជ្រៅជាងគេអញ្ចឹងយកជ្រៅជាងគេច្រើនពេកគេដាក់តិចជូន2 3ជើងឯងអត់ធ្វើការលុបញ៉ៃបាទអស់សុខសុវត្ថិភាពកន្លែងស្រួលហើយសូមដាក់ច្រើនអត់ស្មូតទេអូនណានេះយកមកពួកនោះក៏យកបានស្រាលចាតែនោះយកទៀតលើអ្ហ៎ឃើញអត់បេបេពីណាយកមកយកតែយកមកអត់គេថាយកចាំវារួចអត់មានបាក់មានអីត្រាំស្ទើរទេបោះមិញវិញអូមើលក្រោយហ្មង
đã bê sân tới ไอ้กระกรอกมันไป